ច្រើនឥឡូវយើងងាកមកមើលអំពីដំណឹងល្អពី KSU App បាទដែលជាស្ថាប័នមួយរបស់ឯកជនបាទដែលមាន brand name ល្បីបាទនៅក្នុងប្រទេសជាតិកម្ពុជាផងដែរដោយបានទទួលនូវភាពជោគជ័យនិងលទ្ធផលយ៉ាងល្អក៏ប្រសើរនាឆ្នាំកន្លងមកលើអាជីវកម្មទទួលបញ្ចាំនិងប្រតិភពដោយអនុប្រធាននិងដោយមើលឃើញនៅកំណើននៃតម្រូវការទីផ្សារផ្នែកហិរញ្ញវិទ្យាខ្នាតតូចដែលកាន់តែមានការរីកចម្រើនឡើងក្រុមហ៊ុន KSU App មានបំណងបើកពង្រីកនៅសាខាក្រុមលំដាប់របស់ខ្លួនបន្ថែមទៀតនៅទូទាំងប្រទេសជាតិកម្ពុជាដើម្បីឆ្លើយតបទៅនឹងកំណើននៃការដំណើរតម្រូវការអតិថិជនរបស់ខ្លួននៅបរិយាកាសដូចជាមានថាក្រុមហ៊ុនមានបំណងចង់ផ្តល់ជូនដល់មហាជនទូទៅនៅឱកាសក្នុងការសហការឬស្នើសុំទិញធ្វើអាជីវកម្ម franchise គេហៅថា franchise ក្រោមស្លាកយីហោរបស់ក្រុមហ៊ុន KSU App ដែលក្រុមនឹងចាប់ផ្ដើមចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅនៅនោះផងដែរឱកាសដែលអតិថិជនទទួលបានអត្ថប្រយោជន៍ពី KSU App មានការទិញសិទ្ធធ្វើជាអាជីវកម្មមានឈ្មោះយីហោដែលមានគេទទួលស្គាល់រួចជាស្រេចនិងអតិថិជនស្គាល់ជាស្រាប់បាទស្គាល់រួចជាស្រាប់ហើយបានន័យថា KSU App នេះណាក៏ស្គាល់ដែរបាទមួយទី2មានទទួលបានការជួយជ្រោមជ្រែងក្នុងការចាប់ផ្ដើមការដំណើរការព្រមទាំងការគ្រប់គ្រងអាជីវកម្មអញ្ចឹង KSU App មិនធំតែលក់ឲ្យតែទេជន់ទេគឺនៅជួយជ្រោមជ្រែងទៀតនឹងទទួលបានជំនួយក្នុងការធ្វើទីផ្សារ marketing និងការផ្សព្វផ្សាយបាទអញ្ចឹងមានន័យថាការជួយរបស់ KSU App នោះគឺច្រើនមែនតើទទួលបានការប្រឹក្សាយោបល់កម្មម្ដងនិងការជួយជ្រោមជ្រែងជាបន្តបន្ទាប់ទទួលបានទុនវិនិយោគបន្ថែមក្នុងការកម្រិតត្រាការប្រាក់ទៀតការកាត់បន្ថយហានិភ័យជាមួយនឹងលទ្ធផលដែលអាចព្យាករដឹងជាមុនអំណាចនៃការទិញជាក្រុមអឧត្តមភាពប្រកួតប្រជែងអត្រាជោគជ័យក្នុងការឈានចូលនឹងដណ្ដើមយកទីផ្សារការផ្ដល់សិទ្ធិក្នុងការសហការក្នុងនេះគឺជាឱកាសសម្រាប់បងប្អូនដែលមានចិត្តស្រឡាញ់ក្នុងវិស័យដែលមានដើមទុនគ្រប់គ្រាន់និងមានបំណងចង់បង្កើតនៅមុខរបរមួយតខ្លួនដែលធានារកបាននៅប្រាក់ចំណូលខ្ពស់និងមានសុវត្ថិភាពចំពោះដើមទុននិងវិនិយោគរបស់ខ្លួនដើម្បីជាការចាប់ផ្ដើមនៅកិច្ចសហការក្នុងនេះក្រុមហ៊ុននឹងរៀបចំបើកសិក្ខាសាលាមួយដែលមានរយៈពេលកន្លះថ្ងៃគឺនៅថ្ងៃទី20ខែធ្នូឆ្នាំ2018ចាប់ដើមពីម៉ោង 9:00 នាទីព្រឹករហូតដល់ម៉ោង 12:00 ថ្ងៃត្រង់សិក្ខាសាលានេះនឹងប្រព្រឹត្តទៅនៅសាលប្រជុំនៃភោជនីយដ្ឋានតលេបាសាក់2ស្ថិតនៅក្បែរគុលស្ពានក្បាលថ្នល់ដើម្បីពន្យល់លម្អិតអំពីលក្ខខណ្ឌនិងដំណើរការពាក់ព័ន្ធនិងកិច្ចសហការលើអាស្រ័យហេតុនេះសូមបងប្អូនដែលមានបំណងចង់ចូលរួមសហការនិងស្នើសុំទិញសិទ្ធិធ្វើអាជីវកម្មខាងលើសូមមេត្តាអញ្ជើញរួសរាន់ដំណាក់ដំណងចូលឈ្មោះចូលរួមជាមួយក្រុមហ៊ុន KSU App ដោយបំពេញនៅបែបបត់ដោយខាងក្រោមឬក៏អាចដំណាក់ដំណងតាមរយៈទូរស័ព្ទលេខលោកកែវនិមិត្តបាទ0879650333លោកគុយសេដ្ឋា0618686735លោកមូអេង017336327 070 802 803ឬក៏ផ្ញើតាម WhatsApp បានន័យថាលេខទូរស័ព្ទទាំង3 4 line នេះគឺប្រើជា WhatsApp អញ្ចឹងអាចបាទផ្ដល់នៅព័ត៌មានដែលបានបំពេញតាមរយៈលេខទូរស័ព្ទខាងលើនេះបានសូមបញ្ជាក់ផងដែរថាបងប្អូនទាំងអស់ដែលមានចូលដែលមានគំនិតនៅម្ដងចូលរួមក្នុងសិក្ខាសាលានេះគឺពុំមានតម្រូវឲ្យបង់ប្រាក់នោះទេប៉ុន្តែក្រុមហ៊ុន KSU App ត្រូវការឲ្យមានការជូនដំណឹងជាមុនបាទតាមរយៈលេខទូរស័ព្ទដូចបានជំរាបជូនខាងលើដើម្បីឲ្យខាងក្រុមហ៊ុនត្រៀមរៀបចំទីកន្លែងអាហារនិងភេសជ្ជៈឲ្យត្រូវតាមចំនួនអ្នកចូលរួមជាក់ស្ដែងបាទអញ្ចឹងបងប្អូនជាបរិវត្តឬជាពិសេសនេះគឺថាអតិថិជនបាទដែលថាអាជីវករនោះដែលមានបំណងចូលរួមសហការឬក៏ចង់មានបំណងចង់សុំទិញបាទសុំទិញសិទ្ធធ្វើអាជីវកម្មខាងលើនេះអាចទៅអ្នកលោកកៅនិមិត្ត0876650333លោកគុជសេដ្ឋា0618686735លោកមួអេង017366327 070802803ហើយក្នុងនោះលេខទាំង4 line នេះមានប្រើជា WhatsApp បាទអញ្ចឹងបងប្អូនអាចទៅ save លេខរបស់គាត់ហើយអាចទទួលព័ត៌មានពី WhatsApp របស់គាត់បាញ់ឲ្យ
hay dương tới bằng pinh bài bật dạng mà dạng mấy anh nèm nó tới bàn sưu là bà ở phòng trang bà bà trong lúc dưới có được tổ bàn đồng năng ni phong đá hay xông ra khá đây chui mình chênh xâm lên bà này ca xâm phiệt bà dương bản tích bà quân khen dự áp cư chìa trong quân công xin phải trả mối để tổ bàn hạ nhạc bàn phi tổ xung xếp tổ cách nâng để rành bật thuốc ការពីខែមីនាឆ្នាំ2010ហើយជាក្រុមហ៊ុនមួយដែលឈានមុខគេនៅក្នុងអាជីវកម្មទទួលប្រចាំនិងប្រតិភពដោយអន្តរជាតិបច្ចុប្បន្នក្រុមហ៊ុន KUAP ដំណើរការមានសាខាសរុបទាំងអស់ 15 ដែលមានប្រាំសាខាយើងគឺក្រុមហ៊ុនការទទួលប្រចាំនៅក្រុមហ៊ុនពេញហើយនិងប្រាំសាខាទៀតយើងធ្វើប្រតិបត្តិការទទួលប្រចាំ នៅតាមបណ្ដាខេត្តនានាបច្ចុប្បន្នក្រុមហ៊ុន KUAP បម្រើសេវាកម្មទទួលបញ្ចាំច្រើនប្រភេទដើម្បីបម្រើអតិថិជនក៏ដូចជាការទទួលបញ្ចាំនៅប្រតិភពដោយអនុប្រធានផងដែរអ្វីដែលយើងបង្កើតឲ្យមានសាខាកាន់តែច្រើនក្នុងគោលបំណងដើម្បីបំរីសេវាកម្មទទួលបញ្ចាំនិងប្រតិភពដោយអនុប្រធាន ក្នុងគោលបំណងដើម្បីឲ្យអតិថិជនងាយស្រួលនៅក្នុងការទទួលយកសេវាទទួលបញ្ចាំក៏ដូចជាងាយស្រួលនៅក្នុងការរកទីតាំងទទួលបញ្ចាំរបស់ក្រុមហ៊ុន KUAP ផងបាទអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋឬក៏ជាអាជីវករដែលចង់បាទត្រូវការចង់ស្នើសុំទិញសិទ្ធធ្វើអាជីវកម្មជាមួយ franchise KUAP បាទអាចដឹកនាំតាមលេខទូរស័ព្ទថ្ងៃនេះបានបាទអរគុណ